ខ្ញុំឈ្មោះពេញខ្ញុំអតិជន30លាក់ស៊ីណូតាំងពីតាំងពីណូ2បាទណូ3ណូ2ណូ4ហើយណូ5ហើយថ្ងៃនេះបាយចិត្តត្រូវបាទណូ5លាក់ស៊ីអេចូលថាបងបងកម្មវិធីនេះវាល្អទៅតាំងពីណូ5តែជួនបានទៅបានទៅហើយវាជា1ដែលថា3អ្នកអាចទៅមួយវាល្អមែនតើខ្ញុំបានឈ្មោះរតនាខ្ញុំហៅចេញនៅហ្វាយនេះគឺឲ្យភរិយារបស់ខ្ញុំហើយកន្លងមកហ្នឹងខាងភរិយារបស់ខ្ញុំហ្នឹងគាត់ប្រើតកោណូតជារហូតមកអញ្ចឹងពេលចេញនៅហ្វាយហ្នឹងខ្ញុំក៏មានអារម្មណ៍ថាខ្ញុំចង់ដូរសេរីឲ្យគាត់អញ្ចឹងណាហើយណាមួយខ្ញុំក៏ឃើញអត្ថប្រយោជន៍ផលវាហ្នឹងជាមួយនឹងវាអេក្រង់ធំវាងាយស្រួលក្នុងការប្រើប្រាស់ហើយអ្វីដែលសំខាន់បំផុតហ្នឹងគឺស្រីជួបគាត់ចូលចិត្តថតរូបអញ្ចឹងគាត់ថតរូបនេះវាជាកាមេរ៉ាមួយច្បាស់ហើយវាជាអេក្រង់មួយច្បាស់អញ្ចឹងខ្ញុំគិតថាវាស័ក្តិសមចំពោះទាំងគាត់ធ្វើការក៏ចំពោះក្នុងការថតរូបផងគាត់ហើយថ្ងៃនេះខ្ញុំពិតជាមានអារម្មណ៍សប្បាយរីករាយមែនទែនដែលថាក្នុងអាឆាជីវិតរបស់ខ្ញុំគឺត្រូវរង្វាន់ជាលើកទី1បាទជម្រាបអរគុណតោះតាមតាព្រះបាទជម្រាបការប្រជុំសន្តិរុទ្ធបាទទី3ហុងសុងអនអូបងប្អូនខ្ញុំមកញ៉ាំបាទសូមសង្កាកាលកាលមកឲ្យបាទអរគុណច្រើនអរគុណដែរណាយកមិនកាន់នោះតាមស្ដាប់ព្រោះច្រើនយកមិនបានណាដែលធ្វើឲ្យចិត្តខ្ញុំបាទរកអូនដល់បានជួយកិច្ចការជឿនៅខាងឆ្ងាយខ្ញុំខ្ញុំនៅក្នុងវិញ S10 ហើយជួយចិត្តបាទសាក់ជួយលឹង Samsung បាទត្រង់ចំណុច S10 ហើយខាងនេះស្គ្រីនសាយអឺ1.5បាទស្គ្រីនសាយធំហើយជួយចិត្ត Android iPhone 7នេះបានមកដល់ប្រជាជាតិកម្ពុជាហើយសម្រាប់ Samsung ដែលស្រីរបស់បងព្រឹទ្ធិវិទ្យាធម្មជាតិបងជីវិតនោះគឺមានលើបងថាអត្ថប្រយោជន៍ច្រើនសម្រាប់អ្នកប្រកបគឺអត់ដែលក្នុងវិស័យទឹកសុខភាពរបស់អ្នកទូនេះបាទលោកគ្រូបាទទៅចូលរួមអបអរសាទរជាមួយនឹងប្រសាទដៃរបស់សមាជិកនេះបានមកដល់ព្រឹទ្ធិវិទ្យាកម្ពុជាខ្ញុំចាប់អារម្មណ៍ជាមួយនឹង Galaxy Note 5នៅត្រង់វាមាន S Pen ហើយមួយទៀតគឺវាអាចសម្រួលក្នុងការងារយើងធ្វើការងារជាបុគ្គលិក Office យើងងាយស្រួលក្នុងការធ្វើការហើយមួយទៀតតាក់ទងជាមួយនឹងល្បឿនរបស់វាគឺវាលឿនហើយកាមេរ៉ាច្បាស់ហើយមានអារម្មណ៍ឯកោបានជារវល់ថាបេះគឺវាអារម្មណ៍ថាសบายខ្លាំងណាស់ហើយសូមអរគុណដល់ Samsung ដែលបានផ្តល់រង្វាន់ដល់ខ្ញុំផងដែរខ្ញុំក៏ឲ្យក្រុមហ៊ុន Samsung បានថាបង្កើតកម្មវិធីថ្មីថ្មីច្រើនទៀតដើម្បីផ្ដល់ឲ្យអតិថិជនទទួលបាននៅភាពសប្បាយរីករាយច្រើនជាងទៀតបើនិយាយពីចំណាប់អារម្មណ៍វិញខ្ញុំគិតថាកម្មវិធីហ្នឹងពិតជាវាថាជាលក្ខណៈពិតប្រាកដណាតែថា Samsung ក៏ផ្ដល់ជារង្វាន់ពិតប្រាកដមែនទៅលើអតិថិជនដែលកំពុងតែទិញថ្ងៃហ្នឹងដូចជាស្ដែងពួកម៉ាក់ខ្ញុំមួយចឹងគាត់បានទិញ Galaxy Note 5ហើយគាត់ពិតជាបានត្រូវរង្វាន់ Galaxy Tab A ពិតប្រាកដមែន